ស្តីអ្នកទាំងអស់គ្នាខ្ញុំឈ្មោះស្រីមុំខ្ញុំមកពីសាលាអនុវិទ្យាល័យអរិញសាគរខេត្តបឺតថ្ងៃនេះខ្ញុំចង់បង្ហាញអ្នកអំពីការក្រោបរូបភាពយើងចុច Photoshop ដើម្បីចូលទៅកាន់ការក្រោបរូបភាពបើសិនជាយើងចង់បានរូបភាពយើងចុចពាក្យថា File យើងចុចពាក្យ Open យើងជ្រើសយករូបនេះ បាត់នេះទៅណាហើយ ចុចពាក្យ Open វានឹងបានចេញរូបឲ្យយើងការខ្ញុំប្រាប់អ្នកទាំងអស់គ្នាការក្រោបរូបភាពមានពីររបៀបខ្ញុំប្រាប់ពីរបៀបទី1ទាំងអស់គ្នាដឹងរបៀបទី1 ជួមកអើវាឃើញឈ្មោះសោះមិនដឹងណាខប់យើងយឺជួមក ហើយខ្ញុំចុចសញ្ញាគ្រីពេលនេះយើងបានរូបភាពក្របហើយដូច្នេះបើសិនជាយើងចង់បានរូបភាពដើមវិញយើងចុច Ctrl Z វានឹងចេញរូបភាពដើមឲ្យយើងហើយខ្ញុំបង្ហាញពីអ្នករបៀបទី2របៀបទី2នេះគឺមានចំណុច2សម្រាប់ឲ្យយើងដឹងមកទី1មានការ៉េ4ជ្រុងហើយទី2មានរង្វង់មូលដូច្នេះខ្ញុំយកការ៉េ ដូច្នេះយើងចុចពាក្យថា image ហើយចុចពាក្យថាក្របយើងនឹងបានការក្របវិធីហើយយើងបើសិនជាយើងចង់បានរូបភាពដើមវិញយើងចុច Ctrl Z វានឹងបានរូបភាពដើមហើយខ្ញុំបង្ហាញមួយចំណុចទៀតគឺមួយ ឆ្នេះយើងបានរូបភាពតហើយយើងចុចពាក្យថា image ហើយចុចពាក្យថាក្រមវានឹងបានដល់យើងខ្ញុំមានតែប៉ុណ្្នឹងឯងខ្ញុំសូមអរគុណអ្នកទាំងអស់គ្នា